ជីវិតមានន័យប្រុងស្រីមានស្នាមញញឹមក្រុមគ្នាក្រុមវេលាបើសិនជាចង់សប្បាយកំផ្លែងសាច់មិនណាយមិនចាំបាច់ទៅណាឆ្ងាយក៏បើ Channel YouTube ប្រហុកធីវីនៅពេលដែលយើងវៃមុននៅយើងវៃយើងឃុំឃុំយើងឃុំអាស្ដាំយើងវាឆ្វេងឃុំឆ្វេងវាអាស្ដាំអត់ឲ្យតម្លាក់ដៃទេតោះសាកមើលអីហើយវាយតិចមែនវាខ្លាំងតិចមើលអើខ្លាំងទៀតអូណូតោះវាយទៀតវាយខ្លាំងខ្លាំងមកអើខ្លាំងទៀតខ្លាំងទៀតមិនដែរបងពេញចិត្តសេវានឹងដែរអត់សាប់សេះមានបងប៉ុន្តែយើងខ្លាចទៅជិះអត់អីអត់អី200ដុល្លារបងអូយ200 300ក៏បានអត់សំខាន់សំខាន់ឲ្យអញ្ចឹងបងឯងចាំខ្ញុំតិចណាខ្ញុំត្រៀមចាំសេវាពិសេសជួយបងឯងឲ្យបងឯងពេញចិត្តអូនណាអូនឯងបាច់ភ័យឯងបងធ្វើការហ្នឹងយូរឆ្នាំមកហើយដឹងទេក្មេងៗឥឡូវបានដូចពុះទេមិនដែរបងប៉ុណ្្នឹងស្រួលអត់មានអីស្រួលដែរតាំងប៉ុណ្ណឹងបងខ្ញុំរៀងធូរដៃតិចហើយព្រោះអីមួយថ្ងៃៗខ្ញុំត្រូវទទួលភ្ញៀវ10ទៅ20អ្នកជាងហ៎ហើយបើនិយាយពីវាខែវិញខ្ញុំត្រូវបានច្រើនហើយប៉ុន្តែតកែបាក់ក៏ខ្ញុំទៅតិចហីកាលណារីកដែរយ៉ាងឆ្លាំនិយាយដើមនេះអឺបងអ្ហាអឺម៉ៃនឹងអត់ថាខ្ញុំដាក់ខាត់ណាវាយទីមើលខ្លួនឯងអ្នកស្រីបងឯងឆ្លាតមែនមិនក៏បងឯងដឹងថាខ្ញុំអ្នកស្រីមមិត្តភក្តិបងអ្នកស្រីមដូចនរឯងដែរហើយនិយាយច្រើនចូលចិត្តនិយាយដើមគេដូចនរឯងចឹងអូយបងអើយនឹងខ្ញុំថយនិយាយផងកាលនៅស្រីមនិយាយច្រើនជាងនឹងទៀតហ៎អញ្ចឹងបានខ្ញុំមកធ្វើការនឹងពេញហ្នឹងណាបងខ្ញុំមកនឹងពេញ3ឆ្នាំខ្ញុំធ្វើការហត់ហើយខ្ញុំចេញទៅធ្វើការហ្នឹងហើយខ្ញុំត្រូវជួយធ្វើការគេផ្សេងទៀតហ៎ហើយពេលមេបោះវគ្គខែម្ដងម្ដងខ្ញុំត្រូវផ្ញើលុយទៅម៉ែខ្ញុំមករងថ្ងៃជិះម៉ូតូដូចមកធ្វើការតាខ្ញុំនិយាយទៅអឺចង់ទិញម៉ូតូដែរមិនតែអត់សំលុយចិត្តបានអញ្ចឹងតិចម៉ែឈើតិចបងយកលុយបងសាលាអញ្ចឹងទៅរងថ្ងៃខ្ញុំជិះម៉ូតូដូចមកធ្វើការវាយនឹងអត់តាមប៉ិតណាមិត្តភក្តិខ្ញុំប្រាប់ខ្ញុំថាឲ្យខ្ញុំទៅរៀនសម្ដែងអីណាពួកអីគេថាខ្ញុំស្អាតហើយខ្ញុំធ្វើអី model អីណាអញ្ចឹងវាយមើលមុខខ្ញុំស្អាតអញ្ចឹងគេដឹងថាទទួលហ្មងបងវាយនឹងអត់ខ្ញុំជិះព្រោះណាខ្ញុំនិយាយមែនណាវាយចង់ស្ដាប់អត់ខ្ញុំជិះស្ដាប់មានមុខកាន់ដៃតិចតែចេញគេឲ្យបាននេះអឺបងបងឯងកំធើអញ្ចឹងពួកខ្ញុំធ្វើការធំត្រូវខ្ញុំមិនមែនជាមនុស្សអញ្ចឹងខ្ញុំម៉ាសានឹងម៉ាសាបងអូយបងឯងធ្វើអញ្ចឹងមានអារម្មណ៍ថាម៉េចទេ
bông ở trong bàn này thao anh từ cái một bông ấy tệ bông cho anh tranh kì ai thì chỉ có ba anh đi chơi đi anh trong máy anh tranh kì ไอ้จีสิทำไมการแต่ถมการแต่เช้าอินเทอร์เน็ต 8,000 เมกะไบต์ตู้ซับในพยาศาสตร์อัดกำนอนจอกำรงไว้แล้วนี่แต่ประมุ่ยดอลลาร์ปนอก